สสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะសូមនមស្ការចំពោះព្រះពុទ្ធព្រះធម៌និងព្រះសង្ឃដោយសេចក្តីគោរពដល់ពងពោះបំផុតនិងសូមនមស្ការករុណាទាំងពីរព្រះអង្គជាទីរាប់អាននៅក្នុងព្រះធម៌ហើយចម្រើនពរញាតិញោមជាពុទ្ធបរិស័ទញាតិញោមបានបំពេញនៅទានបំពេញនៅសិលហើយបងចម្រើនពរហើយចុងក្រោយញោមបំពេញនៅភាវនាទានសិលភាវនាទៅបងស្ដាប់ធម៌ចម្រើនពរដល់បានស្ដាប់ធម៌ហើយយើងថ្ងៃចុងក្រោយផងដែរដែលស្មារបានឆាន់ចង្ហាន់ចុងក្រោយហើយត្រង់លើវត្តខ្មែរកាលណានេះថ្ងៃនេះគឺជាថ្ងៃសិល8កើតខែចែកពុរសករាជ2569ត្រូវនៅថ្ងៃទី26ខែ3 2026បងសិលមិនបានតែកំណាបែកកណ្ដាលនោះបានសម្រាប់ជាតាពោហើយយោមក៏ជួយកែកូនបានចំណែកថាយោមឲ្យប្រត់ខ្ញុំសាវិញក៏បានសម្ដែងទីហើយថ្ងៃនេះអាត្មានឹកឃើញសម្ដេចព្រះមហាកុសលនបាននិយាយមួយញោមថាពេលព្រឹកដីពេលថ្ងៃត្រង់ក្ដីពេលថ្ងៃងាយក្ដីសម្ដេចលោកមិនខានទេជាអវាទមិនវែងទេបងខ្លីហើយជា5នាទីទៅ10នាទីហ្នឹងឯងបងស្មាចាំ85ទៅចាំព្រះជំទូលសម្ដេចបាន3វគ្គដែរដល់បងហើយលោកជាកតេដើម្បីព្រមចិត្តខ្លួនឯងផងហើយដើម្បីចែកចាយជាធម្មទានបន្តទៀតផងដល់តាមធម្មទានជ្រះអស់ទានទាំងពួងអញ្ចឹងព្រះជំទូលសម្ដេចព្រះមហាកុសលនពេលនោះលោកសម្ដែងក៏លោកសម្ដែងថាសុខេបតេនរច្ចាមិបងលោកបល័យមុនបងទី1ទី2ទុក្ខេមកតាមតែដែរទី2អាតែទី3ទី3លោកទី2សិនចូលនៅទី3សបតលយតោអមិហើយទី2នៅឃើញដែរបងទី2ទុក្ខេអមិនទុមនោជើងសាដើមវិញចាសូមអធិស្ឋានទី1សុខេបតេនរច្ចាមិទី2ទុក្ខេហោមិនទុមនោទី3សបតលយតោហោមិបងសត្វបល័យហ្នឹងមកប្រែបន្តិចទី1ចុះទី1សុខេបតេនរច្ចាមិលោកប្រែថាពេលដែលយើងបាននៅសេចក្តីសុខនៃចម្រើនហើយយើងកុំឲ្យជាប់ជំពាក់នឹងសេចក្តីសុខនៃចម្រើននោះជ្រុលពេកទី1ទី2ទុក្ខេហោមិនទុមនោពេលណាដែលយើងជួបនៅទុក្ខលំបាកកាយវិចារចិត្តយើងកុំឲ្យអន់សុគន្ធចិត្តនោះជ្រុលពេកដែរទី3សពតលយតោអមិយើងប្រមិចបើយើងបានសុខកុំឲ្យជាប់ជំពាក់នឹងសុខជ្រុលពេកបានទុក្ខកុំឲ្យជាប់ជំពាក់នឹងទុក្ខខ្លាំងពេកទៅធ្វើម៉េចត្រូវធ្វើចិត្តនឹងឲ្យមានតលយភាពចិត្តជាពេលខាចិត្តជាកណ្ដាលកុំឲ្យលំអៀងទៅរកសុខនោះគួរពេកដែរហើយក៏កុំឲ្យលំអៀងទៅរកទុក្ខនោះគួរពេកដែរហើយលោកធ្វើកាយវិការខ្ញុំសូមអធិស្ឋានលោកធ្វើកាយវិការតែខាងស្ដាំហ្នឹងណាសុខនោះខាងស្ដាំថាបើយើងផ្អៀងទៅខាងនេះពេកអង្គុយ
yên này bế ai vào càng chơi yên vào càng chơi bế mình này ta yên vào càng nằm bế dọc chụp biết dọc đang làm bế rồi bế càng tốc nóng của bạn này đứng yên đâu càng đi chơi càng bế con của bạn này đứng đâu cả đàn hay lục tiền họ ta bây giờ quy chia cả đà lớn quy yên bế con mình xuống tụi càng nằm bế còn mình xuống càng chơi bế có mình xuống đây đấy để xuống đi nó cứ đấu chia quy trồng quy cái đà từ mà tí tài như quy trồng trồng rồi mà như tàu trồng từ miền đây thà về là dương bàn sóc rồi cài rồi chết nó coi dương cũng ở chùa làm bế về dương bàn trúc rồi cài rồi chết nó coi cũng ở chùa làm bế phải tuổi chết dĩa rồi giờ kia rồi chết gì cả đá chiều bế khà và nó chính là lượng sổ bóng thà rồi dương vô thọ rằng vậy thì hỏi dương vô từ bộ phép và để bắt phải chăm ngày rồi đấy bộ phép và để bắt phải chăm ngày rồi thà chỉ biết bảo dương nó cứ mình men sọc là hô tề tao biết nó cứ tốt nó trả chuyện sọc rồi tốt nó trả chuyện sọc nó tết đấy thôi chứ dương bị tràn ra tận được tờ chứ cứ về túi xong đây trong hàng cổ sau nắm vai chào mónแต่ตอนนี้ไอ้จะขอโชว์ส่งจีนไซก็ส่งโยบันเป็นเตียนตัวเซอร์สนับต่อลงไปนี่ส่งตึกเป็นฟองกระสอบได้จูดอกปกการได้จวนเป็นบานบัดมองจีเป็นแจกทานเตอเย็นจิกาตรงสองสารวัตรบอกเป็นตู้เป็นฟองกระสอบนี่ไปส่งบานจิกาตรงตีศพตีสู้ของใบขาได้ส่งยินโยเป็นบริษัทบางประกอบในบทบทลายบนประกาเกิดยุคนักสังกัดเป็นแรกพัฒนาสมบัตินามเทวดาเป็นเปลี่ยนสมบัติสบายโตเทพลายสมประเกินโปกันนาทั้งปีพระองค์เป็นใบพระองค์เราสลาของได้ก็สมเกิดคอมเป็นปฏิบัติตามต่อวินัยได้องค์สมบัติสมบูรณ์สมใดตุกเราไปจีบย่อยต่อจูนพร้อมเราไปจีบย่อยต่อพุทธบริษัทพร้อมไปจีบย่อยต่อเจียต่อศาสนาอย่างปองยินยกพุทธบริษัทธรรมะทรงทลายนอกคุณโดยจีเจ้าได้ยินโยมานอุปทองประสองดูวัดแคมระดูวัดหมายการตายยันนี้ต่างปีละเอาต่างปีประสองไปช่วยในหมอองสำนางพุ่มไม่องเวียนต่อบานอุปทองถึงรองรู้โดยทอđểสลายโต้จะโกนกันได้ประสองลูกก็เคยตั้งเคยเราช่วยวัดวารามเยอะนักบานเรากูซ่อมเราพอชิมแท้คือเราเอาที่บนชูซอเราบนได้เราพออยู่ในการก่อโชว์ให้ช่วยนึกด่าเตือนตัวเองเราอยู่นะช่วยปรับช่วยไปฟังให้ช่วยไม่แต่บาดเจ็บยืงศาสนายืงจะรับคนที่ต่อเติมส่งเกินโปรองตัวองตัวปีใบองในสมานแล้วก็สับตัวรานนองพลูสมบูรณ์ติดตามไว้ในทางช่วยตะบานให้ซ้ำสองเตาไปช่วยเราฟ้องให้ช่วยบาเราฟ้องช่วยยืนรู้จุดประสาทฟ้องเป็นตานท้ายไปจะมองปีกระลาจะมองไว้เลยตามนั้นมองผมมวยแสสับรำตีหนึ่งดาวเดินห่อดาวในจังหวัดเจ้าบ้านตัวบนที่กันออมอย่างไรจังออมก้นออมกุญจานส่งสับเทวดาต่อมาตากส่งจอบแต่คนนั้นวัง